ខាងណែបណិតមិនបានយកកំបិតចាប់ស្ត្រីម្ចាស់ហាងខារ៉ាអូខេអាក ២ខែម ndorkiri ភ្នียวជោច្រៀងក្រៅខេមរៈបានចាប់ស្ត្រីមកចាស់ហាង karaoke យីហោ99ក្របួចសក់ពីក្រោយយកកំបិតចុងស្រួយមកអាកតត្រូវជន់រងគ្រួប្រតាយប្រតបដណ្ដើមយកកំបិតបានហើយក៏រត់គេចចេញស្រាយឲ្យគេជួយតើបរួចខ្លួនពីសក្តិស្លាប់ហេតុការនេះបានកើតឡើងកាលពីវេលាម៉ោង11យប់ថ្ងៃទី7ខែធ្នូឆ្នាំ2014នៅចំណុចមុខមន្ទីរពាណិជ្ជកម្មខេត្តថាត់ក្នុងភូមិដើមស្រល់សង្កាត់មនរំក្រុងស្ទឹងសែន ស្ត្រីរងគ្រោះកំពុងសមរាព្យាបាលនៅមន្ទីរពេទ្យឯកជនបាននិយាយប្រាប់គាត់មានឈ្មោះសុកចិនដាអាយុ39ឆ្នាំមានស្រុកកំណើតនៅភូមិពងឃុំពុត្រាស្រុកជ័យសែនខេត្តប្រវៀជាហើយគាត់បានមកជួហាងយីហោ99នេះទៅបានរយៈពេល3ខែលក់គ្រឿងក្លែមស្រាបៀរនិងមានដាក់ខារ៉ាអូខេអោវភញើវច្រៀងលេងបន្ធែមផងដែរស្ត្រីរងគ្រោះបានបន្តថាជនដាយដាល់បានចូលមកដល់ក្នុងហាងនៅវេលាម៉ោង10យប់ហើយគាត់ដាក់ស្រាបៀរឲ្យផឹកនិងមានរូបគាត់អង្គុយគំដរពេលនោះជនដាយដាល់ និយាយថាពិបាកចិត្តណាស់ឫគាត់ក៏បានសួរពិបាកចិត្តរឿងអីតែจนដៃដល់មិនព្រមនិយាយប្រាប់ចេះតែចាក់ស្រាផឹកបន្តរហូតដល់ម៉ោង11 ហើយជនដៃដល់បានហៅគាត់មកអង្គុយចិត្តគោបំងអោបថើបគាត់តែរូបគាត់មិនព្រមក៏បានស្ទុះចេញតែត្រូវជនដៃដល់ទាញសក់ផ្កាក់មកក្រោយហើយក៏យកកំបិតមុខស្រួចមកអាករូបគាត់ទាំងកំរោលពេលនោះគាត់ក៏បានរើបំរះនិងចាប់យកកំបិតពីដៃជនរងគ្រោះហើយក៏ស្ទុះរត់ចេញទៅខាងក្រៅឲ្យគេជួយជនបង្កភ័យក៏រត់គេចខ្លួនបាត់បន្សល់ទុកស្បែកជើងមួយគូនិងកំបិតចុងស្រួចនៅក្នុងហាងប៉ុណ្ណោះលោកវិរៈសនីឯកវង្សរតនានាយកការ បានបញ្ជាក់ថាសមាតតិកកំពុងតែស្រាវជ្រាវនឹងវិច្មករកជនដៃដល់យកមកកសាងសំណម្រឿងចាត់ការទៅតាមនីតិវិធីច្បាប់ប៉ុន្តែករណីខាងលើនេះសមាតតិកជំនាញមិនតួនសានិដ្ឋានថាជារឿងផ្លន់ឬក៏ជារឿងកំណុំណឡើយទេព្រោះមិនតួនខាត់ខ្លួនจนបង្កបានណឡើយលោកអ្នកអាចជ្រាបនៅព័ត៌មានបច្ចេកវិទ្យាថ្មីចុងក្រោយបងអស់រៀងរាល់ថ្ងៃសក់ពីកាសែតកសន្តិភាព